1 យ៉នពិសីបាទប៉ះជាមួយនឹង Mas this one បាទកីឡាកររបស់អេរ៉ុងបាទ we need a real fight, brother. បាទយ៉នពិសីក៏ម្ចាស់ពានដែរបាទនៅក្នុងកម្មវិធីកម្ពុជាកំពូលអ្នកចម្បាំងគុនខ្មែរបាទតតជាត្រប់កាប់ចានឆ្វេងមកមួយទៀតពីយ៉នពិសីបាទរងចាប់ផ្ដោក្តាប់ដៃមួយពីរដូចចូលមកមួយដូចគ្នាយ៉ាហេបាទអេរ៉ុងហាត់គុនខ្មែរណាមិនមែនអេរ៉ុងលក់នំរ៉ូទីទេណាលក់អាស្ដាំមកមួយទៀតនៅកណ្ដាលចូលធាក់អាស្ដាំបាទបដូរក្តាប់ដៃមួយពីរធាក់អាស្ដាំមកមួយទៀតដើរចូលទាត់ជើងក្រោមពីយ៉នពិសីញាក់មកមួយបដូរក្តាប់ដៃគ្រាអត់ដួលទេបានកាច់មិនដួលបដូរជង្គង់មកមួយលោកគ្រូនានព្រំកំពុងតែមើលហើយលោកគ្រូនួនព្រំគាត់ថាខ្លាចចាស់កំពូលល្បិចបាទកាចំនួនគាត់វាយមិនណាមិនស្គាល់លោកគ្រូនួនព្រំវាយបាទនៅតាចូលដូចវាធំទឹកមួយអាចឆ្វេងពីម៉ាទីស្វ៉ាន់បដូរកណ្ដាប់ដៃពីយ៉នពិសីដើរចូលពីយ៉នពិសីទៅទៀតហេអាស្ដាំបដូរខៅអាចឆ្វេងមកមួយទៀតនៅទីញាក់ដើរចូលពីម៉ាទីស្វ៉ាន់ភ័ក្រអាស្ដាំទល់កាប់តឡាឆ្វេងចូលបដូរកណ្ដាប់ដៃចូលទៅគ្រាគ្រាអត់អត់តន់ធ្វើអីចេញទេបាទលោកកញ្ញាកណ្ដាលថាហាមចាប់ខ្សែវៀនចាប់ខ្សែសង្វៀនហាមណាទាត់ជើងក្រោមកាប់តឡាចមកមួយទាត់ជើងក្រោមពីម៉ាស៊ីស្វ៉ាន់មកដូចគ្នានេះស្វ៉ាន់ទៅទៀតហើយពីកីឡាកររបស់កម្ពុជារបស់យើងយកពិសេសដងកណ្ដាប់ដៃយកពិសេសមួយពីរនេះចូលដងកាប់តឡាចឆ្វេងចូលគៀកគ្រាបោះជង្គង់ស្ដាំកាច់មកបដួលមួយទៀតយ៉ាហេទាញបោះជង្គង់ស្ដាំកែងរុះបន្តិចមកកែងធ្វើអីចេញអត់អត់ធ្វើអីចេញទេបោះជង្គង់ស្រាលស្រាលលោកអញ្ញាកណ្ដាលយាយចេញនៅសល់1នាទីចុងក្រោយរិទ្ធីឆៅបោះប្រយ៉ងណាវាយឲ្យខាចមើលសិស្សច្បងនៅកណ្ដាលចូលលូកឲ្យឆ្វេងមកមួយបាទលូកឲ្យស្ដាំមកមួយទៀតអាយ៉ាវាយដកវាយដកល្អលូកឆ្វេងស្ដាំឆ្វេងស្ដាំពីម៉ាស៊ីនីស្វាន់បោះជង្គង់ស្ដាំមកមួយទៀតជង្គង់ស្ដាំមកមួយទៀតជង្គង់ស្ដាំមួយទៀតទាញមកមួយបោះជង្គង់ស្ដាំមួយទៀតជង្គង់សងមកវិញដូចគ្នាអូយចំមកអូនតូចបាត់ហើយខ្ញុំវាយតែឯងទេកុំវាយប្អូនខ្ញុំណាបាទលោកកញ្ញាកណ្ដាលថាម៉េចហើយអត់អីវាយបានទៀតណាស្រួលបានវាយប្អូនដឹកខឹងដល់បងនៅទៅដើរចូលទៅទៀតដើរចូលដកក្តាប់ដៃពីយកពិសេសយកពិសេសទៅដើរចូលភ័ក្រអាស្ដាំមកមួយចតុលជ្រារៀបអូយបោះជង្គង់ឆ្វេងទៀតបាទពេលវេលានៅសល់25វិនាទីចុងក្រោយដើរចូលលុកឲ្យឆ្វេងអូយថែមអាស្ដាំមកមួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំពីមកនេះបានលុកឲ្យឆ្វេងមួយទៀតឆ្វេងមួយទៀតតោះអាស្ដាំមួយទៀតអាយ៉េណែណែឆ្វេងស្ដាំឆ្វេងស្ដាំប្រដាប់ដៃល្អណាស់កីឡាកររងរូបនេះប្រដាប់ដៃមួយពីរដែលចូលភ័ក្រអាស្ដាំទៅឆ្វេងស្ដាំឆ្វេងស្ដាំហើយឆ្វេងមួយទៀតអាយយហូមួយនៅដើរចូលទៅទៀតណាគាត់ទៅក្រោមលុកអាស្ដាំមកមួយ ចាប់ទឹកទី2 round 2 លោកលោកស្រីនាងកញ្ញាសូមទស្សនាបាទទឹកទី2ការប្រកួតបាគូពិសេសគូអន្តរជាតិបាទបងប្អូនកុំភ្លេចជួយចុច like និង share នៅលើ page ផ្លូវការរបស់ហងមាសនិង page ផ្លូវការរបស់ទឹកពិសាបរិសុទ្ធកម្ពុជាបាទយើងធ្វើការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ជាពិសេសនៅលើប្រព័ន្ធទូរទស្សន៍ការរណបឈានមុខគេនៅក្នុងប្រទេសកម្ពុជា Cambodia DTH UHD អាយ៉ាម៉ាឌីនេះមិនធម្មតាទេណាស្មើបន្ទុកជាមួយអេលីតមេឃាចូលឆាំងមកដល់ហើយនេះអូយអត់គិតទិអាយ៉ាក្រោកឡើងលឿនអត់អីទេហើយតែយើងចូលហើយក្រាបដៃមកដៃមកដៃនេះមិនធម្មតាទេរបស់ម៉ាឌីការីស្វាន់ឥឡូវគូអញ្ញាកដាលលោកគូនួនភិរមមកចាប់កីឡាករទាំងពីរសិនហើយចាប់រាំចូលទៀតយន់ពិសីមកដៃអំបញ្ញមានលងិនមុខតែអត់អីទេអាយន់ពិសីមកដៃកន្លែងនេះទៀតបាទក្រោកចូលលឿនមែនទេបាទសម្រាប់យន់ពិសីបាទព្យាយាមដើរចូលកញ្ឆក់ក្តាប់ដៃខាងស្ដាំមួយទាត់ខ្មងប៉ះខ្មងចូលក្តាប់ដៃសងវិញគ្រាជាប់ព្យាយាមចាប់ព្យាយាមចាប់ចាក់ជង្គង់របស់ពិសីលោកគ្រូអញ្ញាកដាលទៅដល់ហើយបាទយន់ពិសីនេះគេថា កស អូលោកគ្រូលោកគ្រូ ប្រកួតបន្តទៀត អត់អីទេ Thank you. បាទមិញនេះខ្លាចគីឡូក្តាប់មានកំហុសបាទរបស់ប្រគល់ក្រហមបាទចូលក្តាប់ដៃទៀតចូលវិញចូលវិញចូលវិញកន្លែងនេះយន់ពិសីដើរចូលយន់ពិសីដើរចូលអាយយបាទចេញចូលល្អមែនទែនចូលក្តាប់ដៃពេញពេញកន្លែងនេះម៉ាឌីថយក្រោយទីសិនបាទគាត់ជើងក្រោមមួយរបស់យន់ពិសីចូលចូលទៅលើវៃទៅលើពោះទឹកម្ដាយរបស់យន់ពិសីម៉ាឌីចាប់គ្រាជាប់ចាប់ជង្គង់របស់ម៉ាឌីជង្គង់របស់ពិសីជង្គង់របស់យន់ពិសីបាទជង្គង់ទៅជង្គង់មកដូចគ្នាបាទពេលវេលានៃការប្រកួតសល់1នាទីទៀតអើការតាំងឃុំដាក់គ្នាដើរចូលជើងក្រោមរបស់ពិសីពិសីដើរចូលធាក់មួយជើងចាប់ជាប់ជាងវៃជង្គង់ជង្គង់កន្លែងនេះរបស់ម៉ាឌីការស្វាន់បាទលោកគ្រូអញ្ញាកណ្ដាលប្រាប់ហើយណាបាទលោកគ្រូអញ្ញាកណ្ដាលណែនាំច្រើនបន្តិចបាទសម្រាប់ការប្រកួតបាគូពិសេសអន្តរជាតិបាទគូទី3បាទចេញពីគូនេះយើងឈានទៅដល់គូពិសេសមួយទៀតប្រិមិត្តបាទឡៅសៃលេតបាទប៉ះជាមួយកីឡាករអ្នកលេងគុនខ្មែរដែររឹតចោស៊ីមបាទកីឡាកររបស់មីយ៉ាន់ម៉ាបាទក្តាប់ដៃធ្ងន់ណាស់បាទសម្រាប់កីឡាកររបស់រងនេះចូលក្តាប់ដៃវិញសងរបស់យន់ពិសីវិញចាប់កាច់ចាប់កាច់ចាក់ជង្គង់មួយទាញទៅទាញមកចាប់កាច់កន្លែងនេះអូយដួលបាទចាប់កាច់ដល់ដួល បាទឥឡូវដើរចូលយន់ពិសេសដើរចូលចូលក្តាប់ដៃខាងស្ដាំរបស់យន់ពិសេសបាទណែចូលក្តាប់ដៃកន្លែងនេះអាយយពេញពេញកន្លែងនេះសងមកម៉ាឌីម៉ាឌីដើរចូលម៉ាឌីដើរចូលលូកម្ដាយធាក់មួយជើងចាប់រៀបជាប់កន្លែងនេះចាប់កាច់ចាក់ជង្គង់របស់ពិសេសអើ ចាប់ទឹកទីទឹកទី3ដែលជាទឹកដាច់ព្រាត់ បាទហើយទឹកទី3ហើយទឹកផ្ដាច់ប្រត់បង្គោលក្រហមធាក់មកជើងជាន់ពិសីបាទកន្លះកូរស៊ីបាទការីស្វាន់មិនធម្មតាទេដៃគេល្អណាស់បាទចូលធាក់មួយគីឡូអត់ចេញការីស្វាន់លូកដែរមិនឆ្វេងរបស់ពិសីបែកទឹកចាយធាក់1 2សពីការីស្វាន់ធាក់ជើងក្រោមរបស់ការីស្វាន់អត់ត្រូវដល់ជើងក្រោមពិសីលេងខាងលើពិសីដើរចូលហក់ធាក់មួយអូហូយបាទមកជើងកន្លែងនេះតែអស់ចំហខ្លួនអត់បញ្ហាពិសីតកាត់តម្លៃក្រោមមួយពីរចាប់គ្រាជាប់មកកុយចូលចូលជង្គង់របស់បង្គោលក្រហមការីស្វាន់លោកគ្រុននួនពីរំបាទគោះដើម្បីញែកកីឡាករទាំងពីរយន់ពិសីបង្គោលក្រហមលោកខៅឆ្វេងការីស្វាន់គេទីផ្លាសេមកខាងនេះវិញហើយពិសីរៀងហត់ទៅហើយកាត់កលាចមួយជង្គង់របស់ការីស្វាន់កែងរបស់ពិសីកែងរបស់ពិសីអាយ៉ាកែងល្អពិសីបាទការីស្វាន់គេថាសុំទោសលោកគ្រូពីរំបាទពិសីជ្រុំជើងចូលចូលចូលធាក់មួយខៅបានមកស្ដាំកាត់គ្រាជាប់គ្រាគ្រាជង្គង់បោះមួយខាងឆ្វេងបាទទឹកទី3ហើយពិសីដើរចូលពិសីចូលអើយកាត់ប្រាក់មួយពីរកាត់ជើងមួយពីរមួយពីរមួយពីរចាប់គ្រាគ្រាគ្រាកែងទីនេះជង្គង់មកចំពិសីសក់ពីកាលីស្វាន់ពិសីខឹងហើយរបូតថ្មីក៏បាញ់ណាជួយដែរបាទទៅចូលចូលហើយខៅជួយរបស់កាលីស្វាន់កាត់គ្រាចប់បនកែងមួយរបស់ពិសីជង្គង់របស់ពិសីជង្គង់ពិសីលោកគ្រូនៅពីរំដាញ់ចូល បាទឡើងមិនហើយ បាទ ចំណៃយ៉ាងម៉េច បាទ អូគាត់ចាប់គាត់ចាប់ទាំងវាណាបាទ បាទ ប្រកួតបន្តទៀត continue បាទហើយដល់មកបន្តទៀតលោកអ្នកឆ្វេងមួយបីការីស្វាន់ខៅស្អាតពីពិសីចាក់ដល់ពិសីមួយជើងកណ្ដាលមុខគេចាប់សៃរៀនការីស្វាន់នេះគេមិនមែនមកលំលំទេអាពិសីចូលតែជើងក្រោមជង្គង់ស្ដាក់ឆ្វេងមួយពីររបស់ការីស្វាន់មួយពីររបស់ការីស្វាន់ចាប់ជង្គង់របស់ការីស្វាន់កែងរបស់ពិសីបាទលោកគ្រូនួនពីរមជាការប្រកួតតតកាត់តម្លៃមួយចាប់ជើងជាប់លោកបានម្ដាយស្ដាំពីការីស្វាន់លោកឆ្វេងស្ដាំពិសីដើរចូលចូលត្រូវលោកដែលឆ្វេងស្ដាំពីការីស្វាន់លោកដែលស្ដាំមួយទៀតពិសីនៅតែដើរចូលចិត្តមុតមន់ជាកីឡាករគេថាមិនខ្លាចទេធាក់មកជើងទៀតជាអ្នកប្រយុទ្ធគេថាអត់ខ្លាចទេតបជើងក្រោមមួយបោះចូលចាប់គ្រា ទី3ត្រូវបានបញ្ចប់ វ៉ា អបអរសាទរជ័យជំនះ The Blue Corner Madi Vatkiswan.